សួស្តីអ្នកគ្នាបាទថ្ងៃនេះយើងមានអ្នកចម្រៀងថ្មីបាទមកថតបតកន្ទ្រឹមបាទហើយគាត់នឹងអត់សិលបៃអត់សិលបៃមែនទេបងប្អូនកំសួរនេះអ្នកចម្រៀង BOTY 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 ចង់ជំនួសមុខអឺណ៎នេះតា Hello ងាប់ចូលវិញហើយ Hello ទាំងអស់គ្នាយាយខកតែគេណាអុយថ្ងៃនេះមកថតបទចម្រៀងថ្មីស្នេហ៍ប្រុសចាស់ចឹងប្រុសចាស់អាចចូល comment ពីក្រុមនឹងបាទតិចគេបាត់តិចគឺ comment មែនប្រុសចាស់នៅថ្ងៃហើយថ្ងៃនេះមកតិចគ្នាដែរទេនេះសមាជិកដែលមកជាមួយយូរីហ្នឹងហើយចានេះពេលាបាទឃើញយូរីអត់បានទេស្រឡាញ់ណាគួរធ្លាប់គួរធ្លាប់ចាំគេចូលស្គាល់គ្នាអូអឺដូចថាគាត់រៀងសភាពរៀបសារពេកហ៎បងប្អូនដល់ពេលចឹងទៅអឺដូចថាប៉ាប៉ាគេនេះឈ្មោះប៊ូទីហ្នឹងគឺថាឲ្យអង្គុយលើកៅអីនោះមកកណ្ដោបបានហើយព្រោះដោយសារតែគាត់រៀងសភាពពេកដាក់ចុះមកអញ្ចឹងគាត់នៅស្ងៀមឯងស៊ីថាភ្លើងដាច់អស់កណិតកណាត់ចាស់បងប្អូនដាច់អស់មកកណាត់ហើយខ្សែណាខ្សែរបស់ខ្ញុំដាច់បាត់ហើយហ្នឹងហើយទិញនៅណាទិញនៅណាខ្សែទិញនៅអូទ្រីសទិញដាច់អស់លីងហើយទិញនៅប្រទេសទិញនៅប្រទេសអូទ្រីសខ្សែអានេះហ្គីតាដាច់ដែរទៅលើខ្សែមីក្រូហ្វូនទៀតដាច់ទៀតលើចប់ហ្នឹងហើយអញ្ចឹងមែនយើងដាក់អង្គុយចិត្តអ្នកនិយាយរួមទៅបើសិនជាគាត់នៅក្រមគឺគាត់អត់ឲ្យយើងថតមានក្តីសុខឯងគាត់សែកបញ្ចូលសម្លេងគាត់នៅក្នុងណែគាត់ជួយជីវ័របងប្អូនហ្នឹងហើយហើយដល់ពេលបើគាត់ឡើងមកលើវិញគាត់ទាញខ្សែភ្លើងទាញឲ្យលុតអស់ឲ្យយើងថតអត់កើតអីចឹងទៅអញ្ចឹងជំរឹះតែម្យ៉ាងឯងគឺលើកដាក់នៅលើតុកហ្នឹងចាហ្នឹងហើយហើយលើកដាក់លើតុកហ្នឹងទៅចាលើកដៅបាទយូរីមានបតអីថ្ងៃនេះបតចម្រៀងថ្ងៃនេះចំណងជើងថាស្នេហ៍ប្រុសចាស់ហើយបតនឹងដែរជាកន្ទ្រឹមធៀមចេញកន្ទ្រឹមបៃស្លយមែនកន្ទ្រឹមចំអានេះគេហៅកន្ទ្រឹមបៃស្លយនិយាយបៃស្លយចឹងបងប្អូនគាត់ស្ដីឲ្យហើយពួកមានបងប្អូនអ្នកល្បីនេះវិក្រយអ្នកល្បីអ្នកល្បីតារាល្បីស្គាល់គាត់ទេគាត់មិនចាស់បតអបការលហុងណាបងប្អូនហ្នឹងហើយតិចបងអូនតិចយល់ច្រឡំតិចឃើញគាត់ទៅណាមកណាមួយបងវទីអីអញ្ចឹងតិចច្រឡំគេសុំថតបងវទីហ្មងនេះសុំថតគាត់ល្បីយើងខ្ញុំមកលើខ្ញុំអត់ល្បីផងហ្នឹងហើយមួយទៀតខ្ញុំសួរគាត់ថាសាន់ចាកាលណាចេញបទចម្រៀងថ្មីហើយដល់ពេលហ្នឹងទៅគាត់ថាដឹងទេលើប៊ូទីទេហើយដល់ខ្ញុំមិនបាច់ខ្ញុំសួរបងវទីទេនេះតាមតែខ្ញុំគិតខ្លួនឯងខ្ញុំគិតថាបងវទីប្រហែលជាខ្លាចគាត់ល្បីជាងអញ្ចឹងទៅអត់ចេញបទឲ្យគាត់ទេងងស្មីមេចាំបាត់ចាំទៀតអត់ល្បីថាអីនាំតាបាទយូរីហ្នឹងជាងបងប្អូនចង់ស្ដាប់ឯងភ្លេងព្រោះណាណែភ្លេងព្រោះណាចិត្តជ្រៀងនេះបាទនេះជាងជាងកោកអូខេភ្លេចប្រាប់បងប្អូនថាយូរីគាត់មាន YouTube ផ្ទាល់ខ្លួនមួយដែរឥឡូវហ្នឹងយេ YouTube គាត់យូរីថតជាមួយឆ្មាជាមួយឆ្កែយូរីយើងឆ្មាមានគាត់ម្នាក់មួយឆ្កែយើងមិត្តចាជា best friend ដែរសង្សារស្រីដូចគ្នាហ្នឹងឆ្មាស្រីអូឆ្មាយូរីផើមពេញតពីតពីហ្នឹងដើរលេងមកផ្ទះវិញផើមកូនយើងកំដៀលកូនខ្ញុំយើងក៏ពិតដោយសារឆ្មាយូរីគាត់ជាស្រីស្អាតប្រចាំភូមិអញ្ចឹងតែតែមានកំឡោះចោមរោងបើទ្វារឡើងគឺដឹងតែមានឆ្មាឈ្មោលជាច្រើនមកចាំមុខផ្ទះតែយូរីក៏អត់ប្រដិតប្រដ້ອຍកូនដែរណាយូរីតែតែចាក់សោទ្វាររហូតព្រោះចាក់មិនឈ្នះដែរពីព្រោះអីទ្វារប្រហោងធំធំក៏លូនចេញទៅជួបគេបានដែរអញ្ចឹងឆ្មាហ្នឹងលះរហូតដែរឆ្មាហ្នឹងនេះចាញ់ពេលឡានេះទេនេះអូនិយាយចឹងពេលឡាធ្លាប់មានគ្រូសានៅភ្លេចសួរអត់មានទេទំធំនឹងកំមហ្នឹងហ្នឹងហ៎ទៅកោះឯមុនមករដូវតាមានរដូវ We think so មែនតាគេខ្ញុំឈ្ងល់មិនមិនឈាមមកខ្ញុំជួគេមានឈាមទៀតកាលនៅនៅដែរហ្នឹងមែនហ៎មកខ្ញុំប្រាប់ថាឥឡូវគាត់អាយុ6ខែពេល
ពីគាត់អាយុប្រហែលមួយខែមែនទេទីតាមវ័យឯណាមមានកូនអាចមានកូនបានណាគាត់ឡើអីយូរទេអត់ដឹងដែរចុះមានអត់ដឹងទេពេលកែស្មាតនេះមានអត់ដឹងអត់ដឹងអត់ដឹងហ៎I don't know អ្នកមកហៅទៅបងតាដងហ៎តែខ្ញុំជីវិតខ្ញុំមានតន្សាយមួយគាត់ដែរដងយូរទេអេនយូរីអៀនពេលនិយាយរដូវអៀនអត់ដឹង Can sing the song អស់ my dream Yes ដល់ពេលយើងដែរអុយ I cannot sing about my dress on the floor Yes I cannot but រដូវ okay at it តែអត់ពេលាយូលមិញយូរីអត់ថតអូខេមិញចាំអឺអូ complete ចុច subscribe Yuri YouTube មួយអី Yuri Sae បង្ហាញទីមើលនេះចាំតិចអត់ទៅវិញហៃបែរណា Yuri Sae ចាចុច subscribe អ្នកមួយទៅចាំខ្ញុំដាក់ link Yuri នៅខាងក្រោមអរគុណបងមូទីដែលជួយ promote បងអូនបងប្អូនជួយផងណែដឹកលក់ផលិតផលផលិតផលផងតែគេសន្យាមាន fan ច្រើនចឹងជួយប្រម៉ូតជួយប្រម៉ូតបាទស្ទូឌីយោខ្ញុំអូរត់រែកពេញចឹងបាទចាអត់ទេមិនអីទេព្រោះយើងទៅមើលមកចានេះអានេះសន្យាធ្វើតានេះនេះយើងធ្វើមកខាងធ្វើខ្លួនឯងតាមួយប្រការណាអត់ទេពីរនាក់ផងចាំយើងធ្វើហើយយើងធ្វើហ្គេមលេងហ្គេមនេះអីចឹងណាពេលយូរីមកចាំសាច់ក៏យើងលេងហ្គេមយើងចង់ទីនៅកម្ពុជាណាអត់ឃើញខ្ញុំថាអត់អីទេធ្វើខ្លួនឯងរឿងរៀងពេញខ្ញុំគេសូមស្នេហ៍ច្រើនណាស់មានទាំងប្រុសក្មេងប្រជាប្រកាសសូមធ្វើដៃគូជីវិតហើយតែស្រីស្អាតមុនសោះឡើយគេក៏ត្រូវគិតមិនសែនទូទីនេះអពិនមាននាងសាងសូមចាំបានក្រុមចាបាទបងនេះយូរីជាងគាត់បើបាទដងជាងមិនរੂយ៉ាងទេបាទបងនេះរៀងជាងត្រូវហ៎ជាងសាននេះអត់ត្រូវកាត់តកាត់អីទេបាទមករੂចប់បាទជួយស្មូលពាក្យសំដីតិចទេអរេបងដងអត់ចឹងទេបងដងអត់លះចឹងទេតែបងនេះគេត្រូវគេត្រូវចិត្តគេទៅហាត់រៀងស្ទាត់តិចបងបាទកាត់តលោតហាត់រៀងស្ទាត់បងហាត់រៀងស្ទាត់នេះមានបានហើយណាមកជាងហ្មងនេះអញ្ចឹងតែក៏ថាដោយសារតែប្រូវាខ្លីហ៎ហើយមួយទៀតរៀងញាក់ញក់អឺប្រូរៀងញាក់ញក់អារម្មណ៍ញាក់ញក់ចឹងជ្រៀមជ្រៀមចូលលឿនបើរៀងកំសត់អីរៀងយូរតិចចូលបើស៊ីស៊ីចូលលឿនហើយស៊ីស៊ីចូលលឿនដែរតែស្អងវិញអត់បានខរបស់នោះហ៎អេនេះអូខេអ្នកនាងឥឡូវនេះថតហើយហើយដែរឥឡូវនេះថតហើយហើយបាទមិនដែរជួយយើងជួយរីខមមិនពីសំឡេងខ្ញុំមកលើអាប់ដេតខ្លាំងតែទូយកបានឥឡូវព្រោះដូចមុនណាមិញអត់សូវបរៀនទេបាត់នេះគេមានស្ទីលលួនគេស្រាប់គេកាច់ស្ទីលលួនគេស្រាច់អីស្រាច់ចំអឿននេះតង់ចំអឿននេះគេអាចធ្វើបានពួកបងប្អូនដូចខ្ញុំមកដៃជ្រៀងបាត់រៀងបុរាណទេដល់ពេលអញ្ចឹងដល់ពេលខ្ញុំជ្រៀងបាត់បុរាណដល់ខ្ញុំត្រូវកាច់រៀងអឿនកតុយតិចដើម្បីផ្លាយកុំឲ្យបងប្អូនឲ្យយូរីជ្រៀងបាត់ទៅបាត់ញាក់បាត់ស្លូបាត់ផាប់បាត់ខ្ជូតអីចឹងណាដល់បាត់នេះរៀងអឿនតិចចឹងថ្ងៃគាត់មានបាត់រង្វង់ដែរចាំមើលខ្ញុំឲ្យមានបាត់ចម្រៀងរង្វង់ដែរមានទាំង fit មួយបងមួយទីមានទាំងខ្លួនឯងប៉ុន្តែកំពោះសតមិនមិនហើយអីអូមិនហើយអាបាត់នេះនោះស្អីគេនោះឆ្លងឆ្លោយនោះតែអត់ផុសព្រោះព្រោះចាំគេធាត់ MV ប៉ុន្តែគេថាគេធាត់ពេកអត់ចង់ធាត់ហ្នឹងអឺកាប៉ិតខ្ញុំមិនមែនធាត់ទេគាត់ថាដោយសារខាងប្រុសនឹងស្គមពេកដល់ពេលអញ្ចឹងទៅខ្ញុំត្រូវតែសម្រក់តាមគាត់បើមិនអញ្ចឹងទេថតតស៊ីគ្នាបងប្អូនអីចាំខ្ញុំដាក់អាវឲ្យច្រើននេះទៅមុខដែរនោះមុខមិនស្គមឡើយមុខខ្ញុំមុខអត់ស្គមទេតែយើងមុខខាងបឿកអញ្ចឹងវាបាក់ដែរអត់មានកាត់ដាក់អីណាខ្ញុំប្រាប់ណាកន្លែងមើលកអីតែមើលមានបឿអត់មើលមានបឿកហ្នឹងងើយទីអត់មានទេបងប្អូនអត់ដែរនេះស្អាតតាមានអត់មានទេបងប្អូនអញ្ចឹងយើងមានតែជំរាបលាតែប៉ុណ្ណឹងហើយយូរីមានពាក្យពេចន៍អីនិយាយទៅកាន់បងប្អូនអស់គ្នាបាទបងប្អូនជួយ subscribe channel YouTube របស់ Yuri ផងកាមេរ៉ាដាក់ឆ្ងាយតិចឃើញមុខផងអីនឹងឲ្យហេឥឡូវថតចាក់សពគ្រប់អស់ហើយម្សិលមិញក៏ថតថ្ងៃនេះក៏ថតតែបាត់នេះគឺបែបកត្រឹមអញ្ចឹងបងប្អូនវាប្លែកសម្រាប់ Yuri អញ្ចឹងបងប្អូនប្រហែលជារំចាំតាមដាននេះព្រោះដែរឃើញ Yuri ច្រៀងបាត់កត្រឹមអញ្ចឹងស្អីថតទៀតថតតាអូអញ្ចឹង Yuri 3ថ្ងៃជាប់គ្នាហ្មងថ្ងៃនេះបាទ
ta hái cái mà thốt bên nhau giống như chăng ớt chỉnh bọt phải cho mà chnám mà lấy bột giờ rồi nên ngày ớt sơ ban chỉ chấp bà rắm mừng thử bọt tốt của đời xa tay là vô rồi ca nghi khẽ sợ lập bạc ở bóng ốn tái ở lấy mau về chà mau về nhé mau về nhé mà phốn nên ngày ở lấy ớt miền ấy tên miền tại ớt con bóng ốn sạp ca ở châu rùm phát đo cầm làng chất dù lý và môn thị châu rùm môn thị chà châu rùm phát đo cầm làng chất ở dù lý rồi chị ở bóng tí, chị fan bóng tí, fan Sancha, fan Yuri, fan Bimo, con bé Sancha. Hello Sancha. Hello Booty, oh Booty. Sancha, không phải Sancha. Booty. Thẹp hỏi thật Sancha, mẹ Sancha. Nhưng mà Sancha là hôi mẹ Sancha. Nâng ngày chân chị fan bóng Sancha, Yuri, Bimo, bóng Booty. Chà chân. Con đừng ạc ní, hãy tự cảm thấy chạp chạp lắm, bụi dơ nâng miên ấy thầm ấy chờn. Chang mong muốn đọc nhìn chăm control đọc bếp chicken lắm chất phong vô hoặc tập ban bọn bọn hát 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 bạn xong mấy trò bóng hôn thì xong rồi thường ca control pro cho cầm lắng chất máu bụi dơ miên cầm lắng chất nâng phần là to tiền đấy chứ ớt con tràn chụp khí nè bụi ớt cài cài tiết nè ớt please mùi tiết dương nhóm cầm rôn thư à Yuri chấm cooking anh mọi cho thư chấm ăn bé xua chế bọc lòng quá ớt chế chế bọc lòng hay bóng quá nâng chế tài nhèm chô chết hắn lên ớt chế bọc lòng chô chết hắn là tay ớt chế thư ớt chế nhèm ok chế lấy... bông bầm tì ok chế hả chế bông bầm tì chế bông bầm tì chế bông bầm tì ok ở đây chào mọi cọt thưa bọc hong hói nhưng ơi mình đẹp lúa ơi sanh nha lúa bọc hong dưới đi ta chỉ ngành còn nè ơi sanh nha thưa nhưng này nhám với mình thở sanh nha chế cặp bất thử dưa này phong này dưa này thưa với nhau sấy cái đẹp lúa ở đây chào mọi dưới đi thưa hói lúa lúa này thì ta chỉ ngành nhặt nhưng lúa đài cái chế bông bầm tì ôi hạt riêng monkey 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 she looks so sad outside so sweet and cute inside so bad and strong tình tiết sân nhà miền trái ơi chỉ một bên là no không ai đi bỏ mọi đẹp ở cái trong lòng. Và đã ra chấm riêng vào đó này. Mình vô thì ở tầng hai năm bốn nữa nãy nó mà chào ở cuốn nó miên thành năm bốn này mình vô. Ra lên cuốn, ra lên cuốn nó bầy. À, Yuri cái hiệp thốt cái tờ đặt sấy cái này mà mấy cái khác mà nó chờ đón mấy tình nhà nẹp lên tình nhà nẹp phun mà nó lỗ đó nẹp chấm riêng muối đi không ra cha mẹ tao còn lười chờ đọc cây chỗ chờ nó thọt cha mẹ tao tao lười vui thọt thọt đó vậy vậy stop đa đã ra đi mà vui năng ngay năm tay tao cất vi sọc tiếp nè nẹp nẹp phun cái đôi chân nẹp đơ ớt chờ lầm thọt ớt chờ lầm thử liền thọt có liền và máu miệng được chia đốm hai miền ấy kia nghiệt mật nghiệt vậy ấy nè này máu máu đi đốm đốm nha ở can đốm nha ở đây ở nhà mẹ đốm trời nhà mỏ đốm này hai nhóm không đang nhâm đi phụ rửa sao về là thích chơi nhâm thọt tới nhâm nhà mặt trên phụ quật tận này ngày đến ngày thì bay hay bà mặt thốt bay ngay chỗ nên em đó mà dù gì sao hả đó phụ đời sao ăn bọt chân du bích lấy sờ đột giờ rồi bạn phụ mùi cá cái lá chân nấm mà bạn đi trong ngày tha bạn đi ở lần đôi chụp chiều nó phụ mùi cá là mà khai bạn mà là quan đấy bà Bella còn cho chết Yuri hả? Chết! Phải cho YouTube tiền! Phần ngày cho ăn thọt đi!
ញ៉ាំថតទេដល់ពេលថតពីចប់ព្រៀងឥឡូវនេះជាថ្ងៃទី3បាទយូរីមានប្រហែលបតបន្ទាប់ពីនាងខ្ញុំបានបាត់កន្លះឆ្នាំទៅនាងខ្ញុំភ្ញាក់ខ្លួនបងប្អូនចាហើយឥឡូវនាងខ្ញុំចាប់ប្រាំថត3ថ្ងៃជាប់គ្នាចាងើបពីព្រឹកមកលងគុំភ្នែកអត់បាន make up អីហ្មងទេហើយត្រូវ composer យ៉ាងឆ្លៀតឱកាសថតប្លុករហូតយូរយូរអឺមីងហួរនេះជូនតួមកបាទអង្គុយស៊ីរហូតបាទអើចាំជួយ subscribe channel កូនហងអូមីងហួរមាន YouTube ដែរដាក់ឈ្មោះឯងឈ្មោះឯងហើយជាអ្នកឲ្យយោបល់ខ្ញុំដែរហ្នឹងខ្ញុំចង់ហាក់ដែរបានមកកាត់ខាង channel YouTube យូរហើយហើយខាងនេះក៏បានឲ្យយោបល់ខាងនេះដែរប៉ុន្តែ YouTube ខាងនេះដើរជាងអាដែរណែចាហ្នឹងហើយឲ្យយោបល់គេបណ្ដាលបានផុសអីបងប្អូនចឹងជួយ subscribe គាត់ផង and then subscribe Yuri ហ្នឹងណា Yuri ចាកុំធ្វើអ្នកខ្លាហាចាំខាងនៅទីឌីងពេកអត់ដែរស្គាល់គ្នាសោះហ៊ានមិនដល់តាមកុំក្រប្រក្តីប្រក្តីអូខេយើងជាប់ទៅច្រមកកំពិននេះប្រយ័ត្នដាក់ខាងថើបស្រីពងខ្ញុំនៅប្រក្របពងខ្ញុំនៅប្រក្របក្តីអូចាអានប្រោះប្រក្តីច្រមកកំពិននេះប្រយ័ត្នដាក់ខាងថើបស្រីពងខ្ញុំនៅប្រក្របប្រក្តីនៅប្រក្តីអាប្រនឹងដកទៅអូខេពងខ្ញុំនៅប្រក្តីអូខេក្មេងក្នុងមាត់ពីក្រាំងប្រយ័ត្នជ្រុះធ្លាក់ដល់ដៃនៅមិននៅចង់ល្បីពេញក្នុង Facebook មែនទេអីអូគេរីខតចាំពេលគេយកមែនតើណាអត់សោចាកើតមកអត់ប្រខែទេតាមមើលឫសប្លុកលាលើអានឹងខ្លាំងណាស់នេះចង់ចាំតែហួរច្រៀងមកហាន់ថតបើថ្មីអូងាយបានអ្នកលឺអ្នកនិពន្ធច្រៀងវិញចូលលេងច្រៀងមិនចូលតង់មកតលេងច្រៀងអត់ចូលតង់ហ្នឹងស្ងល់នេះបើហាត់គេបត់ឲ្យទៅ control នឹងល្បីមកដើម្បីចាញ់ make up ចឹងអញ្ចឹងវាមិនដែរ control ខ្ញុំមកអង្គុយខ្ញុំមិនល្បីសោះខ្លាំងណាស់មួយទៀតមួយទៀតមួយទៀតទៀតហើយប្រហែលកើតមកអត់គ្រប់ខែទេតាមមើលទៅលិបលប់លេលើងអាណិតខ្លាំងណាស់ខ្ញុំថាជួអាកតុយទៅហឺហឺអាណិតខ្លាំងណាស់ហ្នឹងទៅប្រហែលកើតមកអត់គ្រប់ខែទេតាមមើលទៅលិបលប់លេលើងអាណិតខ្លាំងណាស់អូខេអីគេមកស្អំបានលិបលប់ចាស់មែនទេអាណិតខ្លាំងញ៉ញ៉ហៅចូលឡៃនឹងតើហើយអាណិតខ្លាំងណាអាយអាយសាច់សាច់ដូចអីគេប៉ែនរងក៏រងជាសាច់អាសាច់បត់មានអាសាច់អត់ដូចទេអាបត់ស្អីគេមានស្អីគេប្តីក្មេងចាំបានប្តីក្មេងដែលអាណិតស្អិសោចបត់នេះនោះបេឡាអីយេបេឡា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 អូយបេឡាតែតាមមើលអូពីតាមមើលយកយកបេឡាឲ្យមីងមួយទៅទៀតបាយគុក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 Go, Bella, go. B-O-T-Y B-O-T-Y B-O-T-Y